បាទខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួរគោរពសួស្តីពុកម៉ែបងប្អូនពលមិញលោកយាយតាទាំងអស់គ្នាជាទីស្រឡាញ់បាទវិលមកជួបជាមួយខ្ញុំបាទសាជាថ្មីបាទនៅតម្រុយឆ្នោតយូននេះសម្រាប់ម៉ោង4ដល់ម៉ោង6:30នាទីបាទនៅថ្ងៃទី1ខែ11ឆ្នាំ2025ណាបងប្អូនអរគ្នាចូលចិត្តពេញចិត្តនៅតម្រុយពេញចិត្តនៅវីដេអូពី admin គ្រូតូចកុំភ្លេចជួយចុចជាវឬក៏ Subscribe ឲ្យមេដៃឡើងលើម្នាក់មួយម្នាក់មួយផងពេលណាដែលខ្ញុំចេញតម្រុយទៅពេលណាដែលខ្ញុំធ្វើវីដេអូទៅបងប្អូនអរគ្នាបានមើលមុនគេលឿនតាន់ចិត្តចឹងណាបាទអញ្ចឹងទៅផ្ទៀងផ្ទាត់នឹងទៅមើលលទ្ធផលដែលចេញកាលពីម្សិលមិញជាមួយ admin ទាំងអស់គ្នាម្សិលមិញថ្ងៃទី31ណាខែ10បងប្អូនគ្នាម្សិលមិញចុងខែបើអាចចេញ16 306ប៉ហូហ្នឹងគឺចេញ16ដូចគ្នាម្សិលមិញថ្ងៃសុក្របាទថ្ងៃនេះថ្ងៃសៅរ៍បងប្អូនគ្នាអញ្ចឹងចេញដូចគ្នាទេប៉អាប៉ហូហើយប៉បេចេញ30កុដ283ហើយ83បាទ302ហើយចុងក្រោយគេហ្នឹងគឺ33បាទ028បាទ30កុដនេះចេញទៀតទេបងប្អូនគ្នាអើយប្រហែលថ្ងៃមុនទៅអត់ចេញឥឡូវមកចេញទៀតអញ្ចឹងមិនសមញប៉អញមកខ្ទង់40មក47 42ហើយ BD មកខ្ទង់10មកខ្ទង់9បាទ9អត់ចេញទេ10អត់ចេញទេអូ10ចេញចេញប៉អាអឺ40អត់ចេញទេបងប្អូនចេញ30ចេញ8ចឹងបាទអ្នកគ្នាចាក់លេខ10ណា16នេះខ្ញុំឲ្យបាទប៉ុស្តិ៍ក្រោមខ្ញុំឲ្យប៉ុស្តិ៍ BCD តើចាក់4ប៉ុស្តិ៍អត់ត្រូវអ្នកគ្នាចាក់42 16 95ណាបាទលេខ4ប៉ុស្តិ៍បាន10បានត្រូវ16បាទអូខ្ទង់ក៏ខុសប៉ុស្តិ៍ដែរបាទដោយសារតែប៉ុស្តិ៍ A ខ្ញុំឲ្យខ្ទង់40ណាបើសិនជាយើងឲ្យប៉ុស្តិ៍ A ខ្ទង់10បានត្រូវបាទចូលចំបាទអញ្ចឹងយើងមកសមមិញអត់បានត្រូវបានចូលទេបងប្អូនគ្នាអញ្ចឹងបងប្អូនគ្នាចូលចិត្តពេញចិត្តនៅតម្រុយបាទកុំភ្លេចជួយចុចជាវឬក៏ Subscribe បាទឲ្យមេដៃឡើងលើម្នាក់មួយម្នាក់មួយផងម៉ោង6យើងត្រូវបាន16ត្រង់ណាបាទតតែចាក់ប៉ុស្តិ៍ A អឺយើងមកផ្ទៀងបន្តយប់ឡើងបងប្អូនគ្នាយប់ឡើងគឺចេញ14 8គុត8 7 13ហើយ241 277និង775 3លេខអ3លេខប៉ុស្តិ៍ B គឺចេញ68 301ហើយ01 683ចុងក្រោយគេហ្នឹងគឺ61830យប់ឡើងមកណាគ្នាណាបាទយប់ឡើងគឺយើងឃើញថាខ្សែអត់ចេញទេខ្ញុំឲ្យ47 42អត់ចេញទេហើយខ្ទង់9ក៏អត់ចេញដែរបាទចេញខ្ទង់10អឺ10ខ្ញុំឲ្យ BD យប់ឡើងចេញតែប៉ុស្តិ៍ A ទេណានេះហើយចេញ13 14បាទចេញ13 14ណា12ប៉ុស្តិ៍82 82ប៉ុស្តិ៍មិនសមមិញអញ្ចឹងអត់នេះអត់ត្រូវទេត្រូវបានតអូសតអូស A បានត្រូវយប់ឡើងយប់ឡើងគេនិយាយរួមថាមានលេខណាជាប់ទេបងប្អូនអ្នកគ្នាត្រឡប់បាទលេងពី16 61មិនត្រូវណាបាទខ្ញុំឲ្យ68 61នេះបាទចាក់គុណត្រឡប់មិនបានត្រូវមិនបានចូលបាទអឺអា3លេខបងអ្នកគ្នាណាបាទមិនឃើញមានលេខណាក្បែរទេបាទ3លេខគឺឃើញថាស៊ីខ្ញុំឲ្យ420នេះ420វាចេញ421ណាអត់បានត្រូវទេបងអ្នកគ្នាអញ្ចឹងនឹងគឺជាតម្រុយនឹងជាលទ្ធផលដែលចេញកាលពីម្សិលមិញទេបាទហើយឥឡូវចូលដល់ខែថ្មីដើមខែណាបាទនេះគឺជាតម្រុយឆ្នោតយួនថ្ងៃនេះសម្រាប់ម៉ោង4ម៉ោង6:30នាទីបាទនៅថ្ងៃទី1ខែ11ឆ្នាំ2025ណាតម្រុយយើងមានអូប៉ A អូប៉ BD លេខពិសេសនិងលេខធំគុណចូលចិត្តពេញចិត្តតាមដាននៅតម្រុយបាទតាមដាននៅវីដេអូពី admin គ្រូតូចកុំភ្លេចជួយចុចជាវឬក៏ Subscribe បាទឲ្យមេដៃម្នាក់មួយម្នាក់មួយផងពេលណាដែលខ្ញុំចេញតម្រុយពេលណាដែលខ្ញុំធ្វើវីដេអូទៅបងប្អូនទាំងគ្នាបានមើលមុនគេលឿនតាន់ចិត្តចឹងណាបាទអញ្ចឹងមិនឲ្យបងប្អូនទាំងគ្នារងចាំនឹងខាតពេលវេលាទេខ្ញុំនឹងដាក់តម្រុយចុះឆ្នោតថ្ងៃថ្មីមិនសមចេញ10ដោយ admin ថាចុះអ្នកនេះតែប៉ុស្តិ៍ A តែ10 13ថ្ងៃជាប់គ្នា18 14ហើយមកមិនសមមក16បាទឥឡូវមកថ្ងៃនេះដឹងវាមកចិត្តហើយណានេះបាទ10ប្រហែលថ្ងៃជាប់គ្នាហើយបាទអញ្ចឹងប៉ុស្តិ៍ A ខ្ញុំមកខ្ទង់ចិត្តបងប្អូនគ្នាហើយប៉ុស្តិ៍ក្រោមយើងមានខ្ទង់20បាទយើងមានខ្ទង់20យើងមានបាទខ្ទង់5បាទយើងមាន3ខ្ទង់ណាបាទស្រឡាញ់ខ្ទង់ណាជ្រើសរើសខ្ទង់នឹងបាន20 5 7បាទ3ខ្ទង់លេខពិសេសយើងមាន3គ្រាប់អូខ្ទង់មួយខ្ទង់បន្តមួយលេខមួយលេខណាខ្ញុំឲ្យ5មុនគេបាទ5នេះមក5កុដបាទ7បងប្អូនគ្នាអាចលេង7 8បាទ20បាទ21បាទ3គ្រាប់បងប្អូនគ្នាណាបាទ5កុដ21 78ហើយគុណត្រឡប់បាន21ត្រឡប់12បាទ78ត្រឡប់87 5កុដត្រឡប់05បាទប៉ុអាយើងក៏មានបតក់មួយគ្រាប់ទៀតដែរយើងមានចិត្តចិត្តយើងឲ្យ78អ្នកនេះអាចចាក់79 78 79បាទក្បែរក្បែរគ្នាហ្នឹងបាទជូនពរសំណាងល្អហេងហេងទាំងអស់គ្នាឥឡូវចូលដល់3លេខឬក៏បងប្អូនអ្នកគ្នាខ្លះគាត់ហៅតែលេខធំណាបាទចូលចិត្តបាទពេញចិត្តតាមដាននៅតម្រុយពី admin គ្រូតូចកុំភ្លេចជួយចុចជាវបាទឬក៏ Subscribe ឲ្យមេដៃឡើងលើម្នាក់មួយម្នាក់មួយផងបាទពេលណាដែលខ្ញុំចេញតម្រុយពេលណាដែលខ្ញុំធ្វើវីដេអូទៅបងប្អូនអ្នកគ្នាបានមើលមុនគេលឿនតាន់ចិត្តអញ្ចឹងយើងចូលទៅដល់បាទលេខធំគឺមាន725បាទ893បាទអញ្ចឹងគឺមានប៉ុណ្ណឹងស្រាប់បាទលេខធំ ចឹងតម្រុយមានច្រើនទេពុកម៉ែអ្នកគ្នាសម្រាប់ថ្ងៃទី1ខែ11ឆ្នាំ2025នេះមានប៉ុណ្ណឹងហើយជូនពរពុកម៉ែអ្នកគ្នាយុទ្ធចាក់បាទយុទ្ធផ្សងសំណាងទទួលបានលាភជ័យហេងហេងបាទចាក់ចូលចំចំត្រូវត្រូវណាប៉ុស្ណាក៏សូមឲ្យចេញចំត្រង់ប៉ុស្នឹងទាំងអស់គ្នាផងដែរហើយខ្ញុំបាទសូមគោរពជម្រាបលាបាយបាយ។